នៅថ្ងៃពុធ6ខែស្រាបឆ្នាំថោះបញ្ញាស័កពុទ្ធសករាជ2567ត្រូវថ្ងៃទី6ខែកញ្ញាឆ្នាំ2023វេលាម៉ោង8:00នាទីព្រឹកនៅរដ្ឋធានីសាការតានៃសាធរណរដ្ឋឥណ្ឌូនេស៊ីសម្តេចមហាបុវរដ្ឋប្រធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចូលសម្ដែងការគួរសមជាមួយលោកសាស្រាចារ្យឃ្លូស្វបស្ថាបនិកនិងជាប្រធានប្រតិបត្តិនៃវិទិការសេដ្ឋកិច្ចពិភពលោក នៅក្នុងជំនួបនេះលោកសាស្ត្រាចារ្យបានអូបអូសាតូចំពោះសម្តេចធិបតីដែលត្រូវបានជ្រើសតាំងជានាយរដ្ឋមន្ត្រីនៃរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភានិងបានផ្ដាប់ផ្ញើសູ່សុខទុក្ខប្រកបដោយក្តីនឹករលឹកជូនចំពោះសម្តេចអ៊ីជូប្រធានអបដមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រ ជាកិច្ចឆ្លើយតបសម្ដេចធិបតីបានថ្លែងនៅគុណយ៉ាងជិជ្រើចំពោះការអបអរនឹងការស៊ូសោកទុក្ខនេះនឹងបានថ្លែងអ umnukung ផងដែរចំពោះដំណើរទស្សនកិច្ចរបស់លោកសាស្រ្តាចារ្យមកកម្ពុជាកាលពីឆ្នាំទៅនាយឧំឡុងពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធសម្ដេចធិបតីក៏បានវិដំណ័យគំពោះផងដែរចំពោះវិទ្យាសាស្ត្រសេដ្ឋកិច្ចពិភពលោក ដែលតែងពំម្នមសមិទ្ធផលរបស់រីរដ្ឋាភិบาลនិងសកដានុពលរបស់កម្ពុជាទៅលើកបង្ហាញនៅលើឆាកអន្តរជាតិក៏ដូចជាការដែលវិទ្យាសេដ្ឋកិច្ចពិភពលោកចូលរួមលើកម្ពុជារបៀបវិធីក្នុងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចរបស់គ្រប់បណ្ដាប្រទេសទាំងអស់ដោយរាប់ទាំងកម្ពុជានៅក្នុងបរិការដ៏ល្បាស់និងមិនច្បាស់លុះកលឹងមក ជាកិច្ចឆ្លើយតបលោកសាស្ត្រាចារ្យបាទបជាថាក្រោយពីបានអញ្ជើញចូលរួមកិច្ចប្រជុំកំពូលអាស៊ាននៅកម្ពុជាកាលពីឆ្នាំទៅលោកសាស្ត្រាចារ្យបានកត់សម្គាល់និងវិលម្លាយខ្ពស់ចំពោះកម្ពុជាជាប្រទេសដែលមានសក្តានុពលនិងកំពុងរីកលូតលាស់ទៅមុខយ៉ាងល្អប្រសើរទន្ទឹមនេះលោកសាស្ត្រាចារ្យបានបញ្ហាពីបំណងក្នុងការបង្កើនកិច្ចសហប្រតិបត្តិការបន្តបន្ថែមទៀតនៅក្នុងនំបន់អាស៊ានក៏ដូចជាកម្ពុជាផ្ទាល់ សម្ដេចធិបតីបានស្វាគមន៍ចំពោះបំណងដ៏ល្អនេះនឹងបានលើកឡើងអំពីសុគតភាពនិងលັດធិបតីប៊ុនស៊ីគ្នាបានរវាងរបៀបវារៈនៃវិទ្យាសាស្ត្រសេដ្ឋកិច្ចពិភពលោកនិងយុទ្ធសាស្ត្របញ្ញាកោណអํานាការទី1ជាពិសេសត្រង់ការអភិវឌ្ឍវិស័យអេកាជុននិងការវិវត្តសេដ្ឋកិច្ចនឹងសង្គម Digital សម្ដេចធិបតីក៏បានវិលតម្លៃខ្ពស់ចំពោះទុននីតិដ៏សំខាន់របស់វេទិកាសេដ្ឋកិច្ចពិភពលោកក្នុងការផ្សារភ្ជាប់ទៅនឹងដំណងរវាងវិស័យសាធារណៈនិងវិស័យឯកជនឲ្យកាន់តែមានភាពប្រសើរឡើងក្នុងស្មារតីនេះដែររិរដ្ឋថាពិบาลបានរៀបចំវិទិការសាធារណៈរវាងរិរដ្ឋថាពិบาลនិងវិស័យឯកជនក្នុងខែវិច្ឆិកាខាងមុខដែលសម្រាប់ករណីនេះលោកសាស្ត្រាចារ្យសង្ឃឹមថាវេទិកាសេដ្ឋកិច្ចពិភពលោក នឹង data ទួជាធនាជំរុញឲ្យវិស័យឯកជនបំពេញតួនាទីរបស់ខ្លួនកាន់តែសកម្មនឹងអាចរីកលូតលាស់ថែមទៀតមុននឹងបញ្ចប់លោកសាស្ត្រាចារ្យបានក្រុមអ ੰਜ ីសម្តេចធិបតីចូលរួមក្នុងវិធិការសេដ្ឋកិច្ចពិភពលោកនៅទីក្រុងដាវុសនេះពីឆាប់ឆាប់ខាងមុខនេះសម្តេចធិបតីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការអញ្ជើញនេះហើយសម្តេចធិបតី នឹងពិនិត្យលទ្ធភាពចូលរួមដោយមានគណៈប្រតិភូនឹងសមាគមធុរកិច្ចកម្ពុជាចូលរួមអមជាមួយផងដែរ